ហេតុដែលនាំឲ្យកើតទុក្ខគឺមកពីតណ្ហាសេចក្តីប្រាថ្នាចង់បានដល់ក្រៃលែងនាំឲ្យកើតទុក្ខអាទី2ទី3រំលត់ទុក្ខជាផលដែរអាទី4គឺមេគាដែលបដិបត្តិទៅដើម្បីរំលត់ទុក្ខគឺសច្ចៈគឺអរិយមគ្គហ្នឹងបងអរិយមគ្គទាំង8ហ្នឹងអដ្ឋង្គិកមគ្គដែលបដិបត្តិទៅដើម្បីរំលត់ទុក្ខបានធ្វើឲ្យបុគ្គលលោកត្រាស់ដឹងអត់មានណាដឹងទេនៅប្រទេសឥណ្ឌាពីមុនគ្មានណាដឹងដឹងតែពីទីពឹងអាទិទេហើយសូនរាជព្រំអីក៏ឬក៏លទ្ធិផ្សេងផ្សេងតែត្រង់សច្ចៈធ្វើតែ4អត់មានណាដឹងបានព្រះអង្គលោកត្រាស់ដឹងហើយលោកមកសម្ដែងប្រាប់យើងហ្នឹងយើងពុទ្ធបរិស័ទចង់ប្រាថ្នាចេញរួចចាកទុក្ខត្រូវបដិបត្តិតាមសច្ចៈធ្វើអាហ្នឹងឯងបានដំណើរជីវិតរបស់យើងបានប្រកបដោយសេចក្តីសុខនេះត្រូវជ្រះថ្លានឹកដល់គុណដែលព្រះអង្គទ្រង់បានសម្ដែងនៅសច្ចធម៌ប្រកាសប្រាប់យើងហ្នឹងទី2ករុណាគុណនឹកដល់សេចក្តីករុណាដែលលោកអាណិតអាសូរដល់សត្វត្វៈលោកចឹងទេវតាព្រាព្រំមនុស្សអីទាំងអស់ដែលស្ថិតនៅក្រោមឥទ្ធិពលសេចក្តីទុក្ខកើតចាស់ឈឺស្លាប់នៅវេលវល់មានដូចគ្នាទាំងអស់ជីវិតរបស់មនុស្សនឹងគឺតែរស់នៅដោយលំបាកជាទីបំផុតនឹកដល់សេចក្តីអាណិតអាសូររបស់លោកករុណាធ្វើទី3នឹកដល់វិសុទ្ធិគុណគុណនៃសេចក្តីបរិសុទ្ធចិត្តលោកស្អាតដូចសម្ពុតសអត់មានមកក្រហមអីពពាមកព្រំទៅស្អាតចេះសស្អាតទីប្រពន្ធសួរតែចិត្តលោកស្អាតស្អាតយ៉ាងម៉េចតែញោមនេះទៅជេរទៅស្ដីលោកថ្មាស់តែគេលោកលោកអត់ចេះខាងសម្រាប់យើងបទជនហើយដល់ណាសម្ដីធ្ងន់មកលើខាងព្រាមព្រោះយើងចិត្តយើងនៅមានកិលេសនៅក្នុងអាមេកិលេសទោសៈនៅខាងក្នុងតែមានសម្ដីអ្នកដទៃមិនល្អអានឹងចេញមកទទួលព្រាមដោយប្រពន្ធលោកជំនះអត់មានអកុសលទៅអត់មានកិលេសតែមានអីចេញមកទទួលអត់មានគូទៅជេរឲ្យលោកនេះត្រូវញោមរំលឹកដល់ការត្រាស់ដឹងរបស់ពុទ្ធហើយនឹងករុណាគុណហើយនឹងអាករុណាគុណនឹងវិសុទ្ធិគុណគុណនៃសេចក្តីបរិសុទ្ធបីយ៉ាងរបស់ពុទ្ធនឹកចឹងអត់ទៅសំមិនបានទេការសំអត់ប្រយោជន៍បើញោមនេះក៏នៅតែមានសំហើយទេសនាប្រាប់ខ្ញុំតែជប់ទៅសំទៅពុទ្ធនេះអត់ប្រយោជន៍ទេពុទ្ធលោកប្រទានធ្វើឲ្យយើងទេយកមកបដិបត្តិឲ្យតែបដិបត្តិតាមធ្វើទៅគឺពុទ្ធសាសនានេះសូមឲ្យយើងញាតិទៀតចឹងឈប់ទៅសំពុទ្ធទៀតអត់ប្រយោជន៍តាមពេលទៅអាការបន់ស្រន់នឹងសំមិនសំនៅពុទ្ធសំទេវតាអីព្រមដល់អត់តែបានអត់អីទេអ្នកសំក៏ចេះតែសំទៅតែតែបានទទួលផលអីពីអ្នកដែលយើងសំកាន់យកអីមកឲ្យយើងអត់មានទេបាត់ពុទ្ធឧបនាយហើយសំឲ្យយើងញាតិពុទ្ធបរិស័ទជ្រាបវាហេតុដែលញោមនាំឲ្យញោមញាតិមានអាយុវែងដែលជីវៀងកុំសម្លាប់សត្វអានេះកម្មជាទូកម្មដែលយើងធ្វើខ្លួនយើងតែញោមញាតិសម្លាប់សត្វអាយុខ្លីខ្លួនយើងមានណាឲ្យតែខ្លួនយើងអ្នកធ្វើបុព្រិទ្ធអំពើកម្មអាក្រក់គឺបាណាតិបានសម្រាប់សត្វដល់ហើយអានឹងដែលឲ្យជីវិតយើងនឹងខ្លីអត់បានវែងទេបន់សំណាណាវែងមិនក៏បានគឺបន់ចម្រើនអាយុមិនក៏ទៅរួចឯញោមញាតិអត់បានទេអានឹងឯងចង់បានអាយុវែងកុំសម្រាប់សត្វជីវៈឲ្យគាត់ហើយចង់បានពើសម្បល់ខ្លួនឲ្យភ្លឺថ្លាល្អពីកំណើតកុំឲ្យខឹងច្រើនយ៉ាងបានកើតមកមានពើសម្បល់ភ្លឺថ្លាល្អព្រោះសេចក្តីខឹងនេះជាភ្លើងណាញោមញាតិថាទោសៈគិទោសៈជាភ្លើងដុតកំដៅកំដៅរាងកាយយើងហ្នឹងនឹងឲ្យស្រអាប់មានពើសម្បល់អាក្រក់អ្នកដែលខឹងច្រើនដល់ជាអនាគតទៅសម្បល់អត់ពីថ្លាល្អទេបងឯលោកសំដែងតែចឹងហើយយើងស្រីនឹងប្រុសយើងណាខឹងច្រើនជាងញោមញាតិមនុស្សស្រីនឹងប្រុសណាខឹងច្រើនជាងគេណាអើមើលដឹងមនុស្សស្រីខឹងថានៅស្រីខឹងច្រើនរឿងអីទេវាមកតែខឹងយ៉ាងមែនញោមញាតិ បើយើងគិតទៅគឺបើយើងមិនយល់កម្មផលក៏ត្រូវតែខំច្រើនសម្លឹងទៅប្តីគេគេជួយធ្វើការរកស៊ីប្រពន្ធអីមិនដាក់ដៃហើយប្តីឯងអត់ជួយធ្វើការតែដើរលេងបលែស៊ីផឹកខ្សែពុកមិនស្ទីអមិនអីណាខាន់ចិត្តទេប្តីគេគេជួយធ្វើការប្រពន្ធតែឯងប្តីអត់ជួយធ្វើតែឯងចង់នោះចង់កាប់គាត់ទៅមានស្រីមានយីទៀតអានោះកាន់តែខ្លាំងទៀតម្ដងធ្វើឲ្យចិត្តនឹងក្តៅជានិច្ចមិនស្រាកស្រាទេស្រាកទេបងតែជាងកាលមានកូនមកកូនក៏មិនប្រកបដោយធ្វើឲ្យទៀតណាដៅទៅក៏មិនស្ដាប់ឲ្យវត្តទៅវាបោកប្តីក៏ឲ្យកំហឹងអាកូនក៏ឲ្យកំហឹងមកពុំក៏ខឹងច្រើននេះសូមឲ្យញោមញាជ្រាបតែបើញោមញាទទួលស្គាល់ការពិតទៅឈប់ហើយគឺការពិតមិនថានឹងជាផលរបស់កម្មអាត្មាអញធ្វើពីមុនមកចាបានជាវាមានផលអាក្រក់ក៏ផ្ដល់ឲ្យវាយើងទទួលស្គាល់ការពិតទៅចប់ឲ្យញោមញាថានឹងអញធ្វើត្រូវអត់ធន់ទៅធ្វើមិនគេជីវិតមិនរួចទទួលយកតាមទៅចប់ក៏បើមិនទទួលយកការពិតទេនៅតែអញ្ចឹងហើយបងអានេះសម្រាប់ញោមញាស្រីស្រីហ្នឹងណាបងអាអ្នកដែលធ្វើឲ្យខាងច្រើនគឺប្តីគឺកូនហ្នឹងឯងបងចឹងអញ្ចឹងសូមឲ្យបន្ថយឲ្យទទួលស្គាល់ការពិតថានឹងជាផលរបស់កម្មពីជាតិមុនមកយើងទៅមកអញ្ចឹងបានចប់នេះអាត្មាសូមជាសម្ដែងធ្វើប្រាប់ញោមញោមណាដែលហើយថាសូមឲ្យបន្ថយទៅគេជាតិក្រោយកើតមកពើសម្បត្តិវាមិនល្អស្រស់តែគេខ្មៅដល់ឃើញគេសម្បត្តិល្អខំកែកូនទៅទិញលេទិញអីយកមកលៀបជួយជួយមិនរួចគ្នាយកអាលំអធម្មជាតិទៅណាក៏អានេះជាអានិសង្សផលបុណ្យក៏ញោមទៀតអាចង់ឲ្យបានសេចក្តីសុខភាសាសិល5ញោមទៀតវិញញោមនិយាយថាជីវិតអត់ទៅបីបានដល់សាសិលបានអំពើនឹងអត់ធ្វើទេតែសតិមួយសម្រាប់សត្វយើងមានតែសម្រាប់តែញោមនិយាយគេដែរទៅជាអុយហើយវាលួចទ្រព្យគេក៏មិនដែលលួចយ៉ាងវាប្តីប្រពន្ធកូនគេក៏មិនដែលបៀតបៀនតែយើងជីវិតបីផុតដែរហើយអាកុហកពូផោគេបើកុហកពូផោគេច្រើនទៅឈ្មួញអ្នកលក់អ្នកដូរអីពូទៀតកុហកច្រើនអ្នកលក់ដូរឈ្មួញច្រើននិយាយប្រាប់គេថាបងអើយប្អូនអើយចាំទិញមកថ្លៃណាហើយតាមពេលកុហកគេបើចាំពូពាក្យកុហកប្រាប់តែទិញថ្លៃទៅព្រោះអ្នកលក់គេដឹងតែម្ដងណាទិញមកមួយរៀលលក់ទៅវិញមួយរៀលតែគេតែបានចាំបានកម្រៃចំណេញតែចំណេញយកតែគួសមហើយកុំឲ្យចំណេញចង់ស្មើដើមណាញោមញាតនឹងប្រពន្ធឲ្យឈ្មោះកោងអត់មានមេត្តាករុណាដល់អ្នកលក់គឺតែស៊ីសាច់អត់ឈាមអ្នកតែមកគ្នាក្របងខ្វះខាតផងមកទិញយើងក៏គេថាយើងអត់មានមេត្តាករុណាធ្វើអានឹងបាបលោកថាឈ្មោះកោងពុទ្ធថាកោងអាក្រក់ណាស់ស្ដាប់ណាចឹងយកអ្នកត្រូវលក់យកចំណេញមកល្មមមកកុំឲ្យចង់ស្មើដើមដែលទិញមកណាអានឹងបានជីវិតរួចពីក៏លក់ប្រហែលលក់ទៅចឹងរួចជីវិតស្រា5យ៉ាងនេះសិល5យើងនិយាយកិត្តមើលបើសង្គមខ្មែរយើងតែថ្ងៃនេះប្រពន្ធថាស្រាគ្រឿងសង្វឹងគ្រឿងញៀនជាគ្រឿងវិន័យតែយើងអត់ស្ដាប់ប្រពន្ធទេយើងយកស្រាមកជាមង្គលសិរីសួស្តីកាកូនកាចៅជប់លៀងអូស្រាដឹកមកជប់លៀងសប្បាយប្រពន្ធថាស្រាជាឃាតករសម្រាប់មនុស្សអូលោកប្រាប់ថាស្រាបើខ្ញុំឲ្យកើតរោគនាំឲ្យវិនិច្ឆ័យទ្រព្យសម្បត្តិអីសម្បត្តិយ៉ាងបើយើងអត់ដែលបានជីវិតតែគ្រឿងសប្បាយរបស់យើងពីសប្តាហ៍ថ្ងៃនេះខ្ញុំនិយាយមិនតែការទេសំបីតែប៉ុនខ្មោចស្លាប់ទៅក៏ទិញស្រាមកចែកតែប៉ុនខ្មោចតែកាន់តែជ្រុំក្បាលទៅទៅទៀតខ្ញុំនិយាយកាន់តែជ្រុំទៅទៀតដូចក្នុងសិល5នេះបើសិនញោមមានសម្រាប់សត្វដាច់តែមួយទេសិល4អត់ដាច់ទេបើលួចត្រូវគេក៏ដាច់តែមួយដែរ4ទៀតអត់ដាច់ទេកុហកគេក៏ដាច់តែមួយដែរអត់បៀតបៀនប្តីប្រពន្ធគេក៏ដាច់តែមួយដែរហើយ ក៏ហក់ពូនពោគេក៏ដាច់តែមួយដែរបើផឹកស្រាដាច់ទាំងអស់ព្រោះពុទ្ធស្រាជាចំណងរបស់សិលតែញោមទៅផឹកស្រាដាច់ទាំងអស់តែផឹកស្រាឲ្យបាច់ទេមានរសាសិលណាជាប់ទេព្រោះស្រាជាទេសជ្ជៈដែលមានចំហាយយ៉ាងខ្លាំងកាលណាយើងផឹកទៅទៅផ្លាស់ប្ដូរចិត្តវិញ្ញាណរបស់យើងមិនអោយជាចិត្តវិញ្ញាណមនុស្សធម្មតាគេចិត្តស្រាវិញ្ញាណស្រាហើយក៏ទៅផ្លាស់ប្ដូរចឹងព្រោះតែសវឹងស្រាហើយញងាសម្លាប់គេក៏ហ៊ានណាលួចគេក៏ហ៊ានណាប្តីប្រពន្ធគេក៏ទៅបៀតគេក៏គេក៏ព្រមទាំងអស់ស្រាទៅសវឹងនេះធ្វើមកបានថាស្រាជាចំណងរបស់សិលចាមិនបានញោមនេះលះបង់ស្រាបាននឹងបាច់ទៅរសាសិលអត់ជាប់ទេស្រាគ្រឿងអបាយមុខញោមនេះបុរាណដូនតាយើងគាត់ថាឈួតបីឈួតមួយនឹងស្រីឈួតមួយនឹងស្រាឈួតមួយនឹងលបែងអំពើពាលាឈួតនេះហាមហាឈួតក្រៃកន្លងហើយលោកប្រាប់ថាឈួតហើយចាស្រានេះកាលអាត្មានៅពីក្មេងនេះគឺតាតាតែស្រុកយើងក៏និយាយប្រាប់ពីអ្នកផឹកតែអ្នកផឹកហ្នឹង5នាក់ផឹកស្រាដល់ដល់ផឹកហ្នឹងមានអាម្នាក់ហ្នឹងផឹកទៅសម្បត្តិជាគេទូលទាន់កកពួននៅក្នុងប្រទេសដល់4នាក់គេសម្បត្តិតែបើប្រេនប្រេនដល់ដឹងខ្លួនវាអាម្នាក់ដែលទូលនិយាយសម្ដីចោលឡើងទៅទោះគ្នាហ្នឹងអាគេផឹកស្រាជាមួយគ្នាណាអូទើគេចាត់នឹងខំគេក្រោកទំបីទៅធៀកគេបានទេហៅអាក្តៅដែលសវណ្ណនេះណាអាខ្លាមកលើកអញទៅធៀកអានឹងហៅឲ្យគេមកលើកទៅធៀកអានឹងគេក្នុងទៅចាត់ធំដល់ប៉ុណ្ណាបានអាខ្លាអាដែលសវណ្ណមកលើកមកអញថែមគេចាត់ធំប៉ុណ្ណានឹងអស្រាហ្នឹងក៏គឺតែសវណ្ណហើយមនុស្សដែលមិនចេះនិយាយក៏និយាយបបាច់បពុះបែកបពុះមកនិយាយអត់ឈប់ទេបងអញ្ចឹងបើសម្ដីដែលនិយាយនេះគ្មានបានប្រយោជន៍ទេមួយអ្នកដែលស្ដាប់អត់បានអត់ឲ្យពីសម្ដីអរិយមិនកាយតែបើសវណ្ណកាយគួរខាងកាត់តែទៀតដែលអាចសវណ្ណទូលហៅគេឲ្យសែងទៅទៀតឲ្យខ្ញុំនេះទេបាទនេះបានលោកថាឈួតស្រាតែឈួតហ៊ានប្រព្រឹត្តទាំងអស់សិលទាំងពួងអញ្ចឹងញោមញាតចង់បានសេចក្តីសុខក្នុងជីវិតមនុស្សទេគឺអានិសង្សសិលខាងក្រោយលោកតែងសម្ដែងប្រាប់ថាសេចក្តីសុខក៏កើតពីសិលដែរញោមញាតបើយើងមានសិលដែលប្រព្រឹត្តធ្វើអាក្រក់ទៅលើអ្នកណាអ្នកណាគេមកធ្វើឲ្យយើងអត់ទេសុខវិសម្បត្តិទ្រព្យដែលគង់វង្សនៅបានក៏ដោយសារយើងរក្សាសិលវិញញោមមានប្រាថ្នាទៅកាន់និព្វានទីរលត់ទៅក៏ដោយសារសិលបានសិលនេះលំអខាងដើមមុនគេបង្អស់សម្រាប់មនុស្សគ្រួសាររបស់ញោមប្តីប្រពន្ធកូនរក្សាសិល5ទាំងអស់គ្នាប្តីក៏មានសិល5ប្រពន្ធក៏សិល5យកសិល5ទៅអប់រំមកប្រមាណាកម្រិតកូនយើងឲ្យជីវៈអំពើអាក្រក់ណាដល់អញ្ចឹងសង្គមរបស់ញោមមានស្ងប់អីណាវាអត់ទៅណាទៅទេអ្នកគ្នាទេណាស្ងប់សន្តិសេចក្តីស្ងប់កើតពីមានសិលណាបងចុះបើសង្គមយើងក្នុងស្រុកក្នុងភូមិជាប់សិល5ស្ងប់គ្រប់តែគ្នាទៅសន្តិភាពឯក្នុងស្រុកភូមិប្រទេសជាតិរបស់យើងនេះពុំពុំព្រោះអ្នកប្រាជ្ញលោកសម្ដែងថាយើងចង់ឲ្យសង្គមរបស់យើងសន្តិភាពទើបតែមនុស្សសន្តិភាពមុនមនុស្សសន្តិភាពបានទើបមនុស្សមានសិលវាមានហេតុផលទាំងអស់បើមនុស្សអត់សិលមនុស្សអត់ស្ងប់ទេតែមនុស្សមិនស្ងប់ឲ្យធ្វើសង្គមនោះឲ្យក្តៅក្រហាយឲ្យក្រាស់អំពើនេះលោកសម្ដែងចឹងមិនបានទេវតាអីមកព្រមឲ្យមកសាងសន្តិភាពក្នុងសង្គមយើងបានទេតែមនុស្សនឹងធ្វើនឹងពុទ្ធសាសនានឹងសូមឲ្យយើងញាតិជ្រាបអញ្ចឹងនេះបានសិលនឹងមានគុណានុភាពអានិសង្សឲ្យដល់សង្គមរបស់មនុស្សនឹងប្រសើរពិសេសនឹងជាសិទ្ធិរបស់មនុស្សទីនេះគឺអ្នកខាងអ្នកប្រាជ្ញបាជាប្រទេសគេឲ្យយើងគោរពសិទ្ធិមនុស្សកុំឲ្យមនុស្សទៅបៀតបៀនធ្វើទុកទោសដល់គ្នាណាឯប្រពន្ធលោកសម្ដែងសិល5នេះជាសិទ្ធិមនុស្សកាលណាយើងមានសិល5មានទៅប៉ះទង្គិចសេចក្តីសុខអ្នកក្រៅខ្លួនយើងឯណា ពេលនេះយើងជីវៀងអត់សម្រាប់ជីវិតគេអត់លួចទ្រព្យគេអត់ប្រព្រឹត្តខុសប្តីប្រពន្ធគេអត់កុហកពូពោគេសត្វតែអ្នកដទៃខាងក្រៅទាំងអស់អានេះវិញចឹងបានតែគោរពសិទ្ធិមនុស្សនិងសិល5ហ្នឹងនឹងសំឲ្យខ្ញុំនិយាយទៀតរួចខ្ញុំនិយាយដល់ទេអញមិនសំសិលបាននៅចង់ច្រោះអាច្រៀងរំឲ្យលេងបានសិល5អត់ហាមទេខ្ញុំនិយាយច្រៀងរំលេងបានអត់មានហាមទេឲ្យជីវៀងតែ5យ៉ាងប៉ុណ្ណោះឯនោះសិល5នេះសូមឲ្យខ្ញុំនិយាយយល់អំពីសេចក្តីសោកនៃជីវិតរបស់យើងនឹងកើតប្រសិលវិសម្បត្តិទ្រព្យកើតតែមានតែខ្ញុំមានបរិច្ចាគសម្បត្តិធនធានដែលយើងមានធ្វើជាទានមានប្រគេនដល់ព្រះសង្ឃបច្ច័យ4ដល់ព្រះសង្ឃចែកទៅអ្នកកំសត់ទូរគាត់ពេលបច្ចុប្បន្នសម័យនេះមានជនពីសភាសង្គ្រាមនិងចែករំលែកមកហូបអាហារបាយទឹកកន្តិកែខ្នើយមុខអីទៅគ្នាដែលគ្នារត់ចោលភូមិមកនោះបានតែមកបង្វិចមកបង្វិចទេព្រោះហ្នឹងជាហេតុដែលឲ្យញោមញាតនឹងមានទ្រព្យមានសម្បត្តិព្រោះយើងបានបរិច្ចាគទានហើយខាងដើមហ្នឹងបានអានិសង្សពេលត្រឡប់ដល់មកយើងវិញហើយសម្រាប់យកស័កកើតដល់មានដល់យើងព្រោះយើងមិនចំណែននឹងទាននឹងគេតែមានធ្វើចំណែនហើយអត់មានបានបនស័កអីទេញោមញាតពេលនៅក្នុងភូមិឃើញត្រកូលណាគេសុខសប្បាយជោគជ័យសួស្តីយើងចំណែននឹងគេស្អប់គេអត់ចូលចិត្តគេប្រុសគេមានសេចក្តីសុខមានទ្រព្យជាងយើងអានេះក៏ចំណែនម្ចាស់គេអត់ដឹងមកយើងចំណែនគេក៏ជាតិណាទៅអត់បានបនស័កអីទេផងហើយបើញោមញាតត្រេកអររីករាយកាមុទិតាធ្វើអានឹងសេចក្តីសុខរបស់ត្រកូលរបស់អ្នកដទៃហ្នឹងអានិសង្សយើងកើតឡើងមានបុណ្យមានស័ក្តិយើងត្រេកអរត្រកូលនឹងអាចធ្វើបុណ្យអីបំពេញកុសលអីបានគេបានសេចក្តីសុខមិនសូវមានទុក្ខទេត្រេកអរតាមរីកអររាយតាមសេចក្តីសុខតែកើតមកមានតែមានយមានស័ក្តិដល់ចំបញ្ចប់វេលាដល់អាយុជីវិតអស់ទៅនឹងទៅកើតឋានសួគ៌ក្នុងទេវតានេះពុទ្ធលោកសំដែងរបស់ទាំងអស់នេះបានដោយសារអំពើធ្វើទាំងអស់ណាញោមញាកម្មកាយវាចាចិត្តរបស់យើងធ្វើទាំងអស់តែបើយើងមិនធ្វើអត់បានទេទៅដេកសង្គមបន់ស្រន់អត់បានទេនេះពុទ្ធជាបរមគុណលោកសំដែងប្រាប់ច្បាស់ហើយអាត្មាសំដែងនេះក៏ចង់ប្រាប់ញោមញាពុទ្ធសាសនាឈប់សំឈប់អីបន់ស្រន់ទៅបានប្រយោជន៍តែកុំធ្វើខ្លួនឯងញោមញាតួកម្មដែលយើងត្រូវធ្វើគឺកាយកម្មធ្វើការដោយកាយវិជ័យកម្មដោយសម្ដីមโนកម្មដោយចិត្តអានេះជាតួការងារតែចិត្តយើងត្រូវតែមានបញ្ញាផងបានបានយើងធ្វើការល្អតែអត់បញ្ញាធ្វើអាក្រក់ហើយមានបញ្ញាជាធំហើយពុទ្ធសាសនាលោកសំដែងឲ្យយើងសន្សំបញ្ញារៀនសូត្រស្ដាប់ឲ្យកើតបញ្ញាដល់យើងបានជីវិតរបស់យើងបានសុខសួស្តីដូចលោកញាតិទាំងអស់ហ្នឹងដែលមានសម្បត្តិទ្រព្យមានបុណ្យមានស័ក្តិឲ្យប្រទូបញ្ញាហ្នឹងហើយដែលមានបញ្ញាគេរកទ្រព្យសម្បត្តិយកស័ក្តិឲ្យបានអស់នេះយហេតុដែលកើតមាននៅក្នុងពុទ្ធសាសនាពុទ្ធឲ្យយើងសំបញ្ញាឲ្យបំបត្តិសេចក្តីល្ងងចេញទៅបើយកធ្វើទេសនាបណ្ដឹងចាស់ញោមញាតិអូលមមប្រពេលវិញ្ញាត្រូវមានកម្មវិធីបន្តទៅទៀតតែនៃការសម្ដែងធ្វើទេសនាព្រឹកនេះដូចជាបកិនកៈទេលើកផ្នែកមកចុកទៅនោះមកចុកឯមកបញ្យល់ញោមកន្លែងណាដែលញោមបញ្យល់យកមកបញ្យល់កន្លែងហ្នឹងបើបើញោមមានបញ្ញាស្ដាប់ទៅបានច្រើនផ្នែកមកចុកទៅនោះមកចុកហើយចម្រើនបញ្ញាសម្រាប់ជីវិតរបស់យើងគ្រប់គ្នាទាំងអស់ដែលរស់នៅនឹងទៅតាមបែបពុទ្ធសាសនាដែលព្រះសម្មាសម្ពុទ្ធលោកសម្ដែងប្រាប់យើងហ្នឹងហើយពុទ្ធសាសនានេះលោកសម្ដែងពីហេតុផលណាញោមទៀតរបស់អីដែលមានហេតុបានមានផលឥឡូវអាត្មានិយាយបញ្ជាក់ចុងក្រោយដែលថែមពីមួយម៉ាត់ទៀតនេះញោមមានអីមានផ្កាឈូកអីទាំងអស់រកផ្លែឈើទាំងអស់ថាផលឡានុផលផលឡានុផលនេះវាចេញពីហេតុហេតុគឺដើមយ៉ាងនេះបើអត់មានដើមឈូកអត់មានដើមកុលាបអត់មានដើមទំពាំងបាយជូរដើមស្អីប៉ោងទេมันមានទេផ្លែនេះក៏ពុទ្ធលោកសម្ដែងពេញហេតុផលពេលរហូតដល់មកមនុស្សយើងទៀតសត្វតែហេតុផលទាំងអស់តែញោមញាតអត់ដែលយល់ម៉ែឪគាត់តែពូនឯងនឹងកូនឯង កូនថាហ្នឹងជាលោកឪពុកម្ដាយខ្ញុំអត់និយាយពីហេតុផលហ្នឹងហេតុផលហ្នឹងយកយើងដែលកូនហ្នឹងជាផលនោះលោកឪពុកម្ដាយជាហេតុបើមានហេតុអត់មានយើងទេគឺឪពុកលោកសម្ដេចហើយខ្លួនយើងដែលជាផលវាត្រឡប់ទៅជាហេតុវិញខ្ញុំបានកូនយើងក្នុងផលកូនដែលជាផលត្រឡប់ទៅហេតុវិញបានចៅជាផលចៅជាផលត្រឡប់ហេតុវិញបានចៅទួតអានេះយើងនិយាយប៉ុណ្ណឹងយកយល់បានហើយចង់បើទៅលើលោកឪពុកម្ដាយដែលជាហេតុគឺជាផលរបស់ម៉ែឪក៏ដូចជាដូនចតានឹងជាហេតុដែរបើជាដូនចតានឹងដែលជាហេតុអំអត់ដែលជាផលហេតុគឺនោះមានយាយទូតាទូតនឹងជាហេតុជាកើតជាផលបន្តតនេះពុទ្ធសាសនារបស់ពុទ្ធលោកស្រីបានអ្នកដែលជឿហេតុផលគឺជាពុទ្ធបរិស័ទគឺសង្ឃរបស់បុគ្គលអរិយសោតទៅតាមអវាទរបស់បុគ្គលលោកបង្រៀនឲ្យជឿហេតុផលអ្វីដែលមានហេតុផលក៏ឲ្យជឿបន្ថែមចំក្រោយតិចទៀតបាទបើយើងទៅទេសនាក្នុងកម្មវិធីទាកណានុປទានដើម្បីឧទ្ទិសកុសលជូនដល់ទារិកានិត្យាសុខិមាសុទ្ធិមាពោជាកូនស្រីសម្លាញ់របស់លោកពុកអ្នកម្ដាយតែបានទទួលមរណកាលហើយអាយុទៅចាំតែបានមកគូផងណាបងមាននៅតវិញបានទទួលមរណកាលទៅហើយលោកពុកតែសំណោះអឡោះឡៃនឹកកូនមិនភ្លេចទេបានមានកម្មវិធីនេះអាស្រ័យនេះសូមឧទ្ទិសកុសលផលបុណ្យជូនដល់កុមារីទារិកានិត្យាសុទ្ធិមាព្រមទាំងបុព្វការីជនដទៃទៀតទាំងអស់មេត្តាបិតាចដូនតាសូមឲ្យលោកអនុមោទនាត្រេកអរនៅអំពើកុសលជាទេកណានុបទាននេះលោកត្រេកអរយ៉ាងណាក៏ចូលសម្រេចទៅតាមទឹកចិត្តរបស់លោកអ្នកដ៏មានគុណទាំងឡាយចៅជាពិសេសគឺទារិកានិត្យាសុទ្ធិមាសូមឲ្យនាងបានទទួលសេចក្តីសុខមានកំណើតកើតជាអនាគតក្រោយសូមឲ្យមានអាយុវែងយឺនយូរកុំឲ្យអាយុខ្លីបែបហ្នឹងបងហើយជាពិសេសសូមជូនកុសលផលបុណ្យដល់លោកហៃសុកចន្ទរិទ្ធនិងអ្នកម្ដាយពៅវ៉ាន់កិច្ចការដែលជាមេត្តាបិតាអ្នកមានគុណរបស់កូននឹងបងសូមឲ្យលោកបានទទួលនៅចំណែកនៃសេចក្តីសុខកើតអំពីបុណ្យនេះបើទោះបីអ្នកដែលលាលោកទទួលបានយើងអ្នកដើមបុណ្យបានក៏ប៉ុណ្ណឹងដែរកុសលផលបុណ្យជូនកើតមានឲ្យយើងនឹងសូមជូនពរដល់យើងអ្នកគ្រប់គ្នាទាំងអស់សូមឲ្យមានចម្រើនលូតលាស់ដោយបញ្ញាស្ដាប់ធម៌ទេសនាក្នុងឱកាសសូមឲ្យយល់អំពីពុទ្ធសាសនាព្រះពុទ្ធលោកបង្រៀនឲ្យធ្វើអីដើម្បីធ្វើកម្មធ្វើខ្លួនឯងធ្វើនឹងឯងបានខ្លួនយើងអ្នកធ្វើទទួលសេចក្តីសោកការបន់ស្រន់ពងសួងអត់ទេពុទ្ធបដិសេធហើយតែពីមុនមកញោមញាតអត់ដឹងមកទេសនាប្រាប់ពីពុទ្ធពីការរបស់ពុទ្ធក៏អត់ប្រយោជន៍ទេសូមឈប់បន់ស្រន់សំអ្នកណាទៅតាមធ្វើខ្លួនបើធ្វើខ្លួនយើងក៏សំមានបញ្ញានៅក្នុងលោកនេះចឹងញោមញាតដែលមានកូនចៅតូចតាចនេះខំរៀនសូត្រយកបញ្ញាបានញោមញាតយកបន្តិចឲ្យបានគ្រប់គ្នាបើស្ងាយគេកម្រិតវិជាគេទៅសេមើលឃើញទាំងអស់អាណាកម្រិតបញ្ញាបញ្ញាដឹងថាឲ្យរៀនសូត្រយកបន្តិចឲ្យបានគ្រប់គ្នាទាំងស្រីទាំងប្រុសទៅជីវិតរស់នៅដល់ប្រសើរមានយស័ក្តិឲ្យនៅទ្រព្យប្រមាណទាំងអស់ឲ្យកូនរៀនដល់នេះដូចឲ្យទ្រព្យឲ្យសម្បត្តិយស័ក្តិឲ្យនៅទាំងអស់នោះយើងអត់សូវព្រួយទេអ្នកអាត្មាសូមជម្រាបទៅធ្វើទេសនាក្នុងឱកាសសន្មតចប់ប៉ុន្តែឯងទេបាន